បាទជំរាបសួរដល់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីអញ្ចឹងនៅក្នុងคลิปវីដេអូនេះគឺយើងចូលមកសិក្សាតាក់ទងជាមួយនឹងហោរាសាស្ត្របែបចក្ខរិស័យវិញម្ដងក៏ប៉ុន្តែនៅក្នុងការសិក្សាវគ្គដំបូងគឺយើងធ្លាប់ស្គាល់រួចមកហើយតាក់ទងជាមួយនឹងផ្កាយទាំង9នៅក្នុងហោរាសាស្ត្រខ្មែរអញ្ចឹងនៅក្នុងហោរាសាស្ត្រខ្មែរគឺមានចាប់តាំងពីផ្កាយអាទិត្យរហូតដល់ផ្កាយកេតុ គឺមានចំនួន9ដួងអញ្ចឹងក្រៅពីហ្នឹងក្នុងចំណោមផ្កាយទាំង9ដួងហ្នឹងគេបានចាត់ទុកវាឲ្យស្ថិតនៅជាម្ចាស់រាសីនីមួយៗនៅក្នុងរាសីចក្រអញ្ចឹងនៅក្នុងរាសីចក្របែងចែកទៅជា12រាសីដែលនៅក្នុងមួយរាសីស្មើនឹងចំនួន30អង្សាអញ្ចឹងក្នុងមួយរង្វិលជុំរបស់ចក្ររាសីគឺស្មើនឹង360អង្សាចឹងនៅក្នុងមេរៀននេះគឺយើងនឹងបានស្គាល់អំពីផ្កាយប្រចាំរាសីឬយើងហៅថាផ្កាយកសេសនឹងឯងអញ្ចឹងតកតងជាមួយនឹងផ្កាយប្រចាំរាសីរបស់យើងខ្ញុំលើកចាប់ផ្ដើមរាប់តាំងពីរាសីមេសៈរហូតដល់រាសីមីនអញ្ចឹងខ្ញុំចាប់ផ្ដើមថានៅត្រង់ចំណុចនេះគឺជារាសីមេសៈនៅត្រង់ចំណុចនេះគឺជារាសីឧសភៈកន្លែងនេះគឺមិថុណៈកន្លែងនេះគឺកក្កដាអញ្ចឹងរហូតបន្តមករហូតដល់រាសីមីនអញ្ចឹងវិធីដើររបស់ចក្ររាសីគឺមានន័យថាបញ្ច្រាស់ត្រនិកនីលិកាអញ្ចឹងនៅក្នុងនេះគឺយើងនឹងបានសិក្សាអំពីផ្កាយកសេសប្រចាំរាសីបើសិនយើងចាប់ផ្ដើមរាប់ពីរាសីមេសៈទៅគឺមានផ្កាយអង្គារជាផ្កាយកសេសប្រចាំរាសីមេសៈផ្កាយសុក្រប្រចាំរាសីឧសភៈផ្កាយពុធមិថុណៈផ្កាយច័ន្ទកក្កដាផ្កាយអាទិត្យប្រចាំរាសីសិង្ហៈបាទត្រង់ចំណុចនេះឈ្មោះថារាសីសិង្ហៈត្រង់ចំណុចនេះឈ្មោះថារាសីកញ្ញាត្រង់ចំណុចនេះរាសីតុលៈអញ្ចឹងកញ្ញាគឺផ្កាយពុធរាសីតុលៈគឺផ្កាយសុក្រវិជ្ជកៈបាទត្រង់ចំណុចនេះគឺវិជ្ជកៈមានផ្កាយអង្គារនិងផ្កាយកេតុត្រង់ចំណុចនេះគឺធ្នូគឺផ្កាយប្រហោះត្រង់ចំណុចនេះគឺមករាគឺមានផ្កាយសៅរ៍ត្រង់ចំណុចនេះគឺផ្កាយសៅរ៍និងផ្កាយរាហូរាសីកុម្ភៈអញ្ចឹងត្រង់ចំណុចនេះគឺរាសីផ្កាយប្រហោះអញ្ចឹងនៅក្នុងវីដេអូនេះគឺយើងនឹងបានស្គាល់អំពីផ្កាយកសេសប្រចាំរាសីនីមួយៗអញ្ចឹងដើម្បីទូទាយអំពីជោគជតារាសីបានគឺយើងត្រូវតែស្គាល់ផ្កាយកសេសប្រចាំរាសីនីមួយៗឲ្យបានច្បាស់លាស់អញ្ចឹងនៅក្នុងវីដេអូនេះតកតងជាមួយនឹងនិយមន័យរបស់ផ្កាយកសេសគឺគេបានកំណត់អង្សាររបស់វាអញ្ចឹងតកតងទៅនឹងនិយមន័យផ្កាយកសេសអ្នកនរគ្នាអាចសិក្សានៅក្នុងសៀវភៅមួយដែលមានចំណងជើងថាវិធីអានដួងជតាបែបហោរាសាស្ត្រខ្មែរហើយតកតងជាមួយនឹងផ្កាយកសេសហ្នឹងបើសិនជាតំណែងផ្កាយបានតំណែងមាត្រដ្ឋានកសេសគឺមានន័យថាល្អគឺមានថាជាម្ចាស់ការខ្លួនឯងធ្វើអ្វីមានទំនុកចិត្តលើខ្លួនឯងអញ្ចឹងពាក្យថាកសេសហ្នឹងគឺល្អអញ្ចឹងបើសិនជាផ្កាយបានតំណែងកសេសចាត់ទុកថាល្អអញ្ចឹងតកតងជាមួយតំណែងផ្កាយកសេសដោយដែលបានរៀបរាប់ខាងលើនេះគឺអ្នកទាំងអស់គ្នាគួរតែសិក្សានិងចងចាំឲ្យបានច្បាស់លាស់សម្រាប់ទំនាយជោគជតារាសីយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត